អ្នកនរគ្នាចុចលើវាហើយយើងនិយាយទៅខ្ញុំសុំទោសហ្មងណាភ្លេចអញ្ចឹងអ្នកនរគ្នាចុចយកលើវាមកហើយនិយាយមកបាទតែកំពុងធ្វើអីណាអូខេហើយខ្ញុំពាក្យបាទអូខេសូមស្វាគមន៍មកកាន់ Channel Pro KM វីដេអូនឹងខ្ញុំនឹងបង្រៀនអ្នកនរគ្នាពីរបៀបនៃការធ្វើឲ្យរូបភាពមានចលនាអូខេនឹងអាចធ្វើឲ្យវាចេះច្រៀងបាទហើយធ្វើឲ្យវាអាចនិយាយហើយនឹងអាចញាក់ភ្នែកបានផងដែរអូខេអញ្ចឹងឲ្យដូចខ្ញុំបានបង្ហាញនៅคลิปដែលចេញមុនដំបូងហ្នឹងហើយដល់គ្នាឃើញហើយគឺរូបភាពអាចមានចលនាអាចនិយាយអាចច្រៀងបានអាចញាក់ចិញ្ចើមបានទៀតអូខេតាឥឡូវអ្នកទាំងអស់គ្នាសូមមើលពីរបៀបនៃការធ្វើវាជាមួយនឹងខ្ញុំបាទដូចតទៅជាដំបូងសូមចូលទៅកាន់ Play Store អូខេបន្តមកទៀតអ្នកទាំងអស់គ្នាហើយវានៅពាក្យថា talking អូខេ talking វាតាមខ្ញុំ photo ហើយយើងធ្វើការ searchโอเคគឺកម្មវិធីមួយនេះបាទហើយអ្នកនរគ្នាចុចយកវាដោយសារតែខ្ញុំបានដំឡើងរួចម្ដងហើយអញ្ចឹងអ្នកនរគ្នាធ្វើការដំឡើងវាចុះបន្តមកទៀតចុចចូលកន្លែង open អ្នកនរគ្នាធ្វើការរងចាំអូខេអញ្ចឹងអ្នកទាំងអស់គ្នាគឺចូលដល់បែបហ្នឹងអញ្ចឹងអ្នកទាំងអស់អសូរថាតើយើងធ្វើយ៉ាងម៉េចទៀតដើម្បីបានវាអូខេអញ្ចឹងជាដំបូងអ្នកទាំងអស់គ្នាអាចដាក់នៅសំឡេងបានហើយអ្នកទាំងអស់គ្នាចុចយកកន្លែង record voice អូខេនេះត្រង់នេះបានប៉ុន្តែត្រង់នេះគឺយើងអត់ទាន់ដាក់ record voice ទេយើងចូលកន្លែង fan dubbing សិនណាដើម្បីធ្វើការ add នៅរូបភាពចូលអូខេឥឡូវអ្នកទាំងអស់គ្នាចុចយកកន្លែងសញ្ញាលេខបូកត្រង់នេះអូខេឥឡូវអ្នកនរគ្នាជ្រើសរើសនៅរូបភាពណាមួយដែលអ្នកនរគ្នាចង់ដាក់វាអូខេឥឡូវខ្ញុំសូមដាក់រូបភាពមួយនេះចុះណាអូខេបន្តមកទៀតអ្នកនរគ្នាចុចយកសញ្ញាថេចអូខេគឺរូបភាពបានចូលហើយអ្នកនរគ្នាចុចមើលចាំមើលអូខេអញ្ចឹងអ្នកនរគ្នាអាចអេតនៅសំឡេងបានโอเคហើយចុចយកកន្លែង record voice អញ្ចឹងអាខាងលើនេះនេះអាមកនេះអ្នកនរគ្នាអាចដាក់មុខបាទដាក់មុខតាមឃើញទេបិទបើកបិទបើកឃើញទេងក់ក្បាលឃើញទេអាចងក់ក្បាលឃើញទេអូខេមួយទៀតអូខេឥឡូវឥឡូវដើម្បីធ្វើការថតនៅរូបភាពចូលអ្នកនរគ្នាសុំទោសថតនៅសំឡេងចូលអ្នកនរគ្នាចុចយកកន្លែង hold to record អូខេយើងធ្វើការរងចាំតិចអូខេចាំអ្នកនរគ្នាធ្វើការរងចាំតិចណាអូខេសុំទោសអ្នកនរគ្នាចុចលើវាហើយយើងនិយាយទៅខ្ញុំសុំទោសហ្មងណាភ្លេចអញ្ច
ចឹងអ្នកនរគ្នាចុចយកលើវាមកហើយនិយាយមកបាទថាកំពុងធ្វើអីណាអូខេហើយចាំពេលបាញ់ចេះរួចអ្នកនរគ្នាចុចដកវិញមកអូខេហើយបន្តមកអ្នកនរគ្នាយកកន្លែងអូរីជីណលអូខេបន្តមកចុចកន្លែងនេះហើយអ្នកនរគ្នាចុចយកសេវអូខេវាកំពុងតែសេវយើងចូលក្នុង gallery អូខេអញ្ចឹងអ្នកនរគ្នាធ្វើការរងចាំអូខេអញ្ចឹងបន្តមកទៀតអ្នកនរគ្នានឹងឃើញនៅវីដេអូអូខេចាំចាំ plate អូខេនេះកន្លែងកាមេរ៉ានេះនេះនេះលើវាហើយយើងចាក់មើលមកអ្នកនរគ្នាចុចលើវាហើយយើងនិយាយទៅខ្ញុំសុំទោសហ្នឹងមិញណា plate អញ្ចឹងអ្នកនរគ្នាចុចយកលើវាមកហើយនិយាយមកបាទថាកំពុងធ្វើអីណាអូខេហើយចាំពេលបាទអូខេអូខេនេះអញ្ចឹងយើងអាចធ្វើវាបានហើយអូខេអូខេអញ្ចឹងវីដេអូខ្ញុំគឺមានតែប៉ុណ្្នឹងទេបើសិនអ្នកនរគ្នាបញ្ចិតនៅវីដេអូរបស់ខ្ញុំបាទសូមកុំភ្លេចចុច Subscribe ហើយចុចសញ្ញារូបកណ្ដឹងបាទចុច Like និងចុច Share អូខេជួបគ្នានៅវីដេអូក្រោយទៀតណា